ជម្រាបសួរខ្ញុំបាទខំពិសិដ្ឋនៅក្នុងខ្សែវីដេអូនេះអ្វីដែលខ្ញុំចែករំលែកជាមួយបងប្អូនគឺជាការរៀបចំខ្លួនរបស់ខ្ញុំដើម្បីធ្វើដំណើររាប់ពាន់គីឡូម៉ែត្រដែលមិនចាំបាច់ចេញពីផ្ទះបងប្អូនជាច្រើននៅក្នុង Mastery 2.0 នៅពេលថ្មីថ្មីនេះបងប្អូនបានដឹងហើយថាខ្ញុំបានអនុវត្តនៅ3 days of challenge បាទខ្ញុំបានអនុវត្តនៅវិធីសាស្ត្រមួយគឺរក្សាភាពស្ងៀមស្ងាត់ការតាំងសមាធិនៅក្នុងផ្ទះនៅក្នុងបន្ទប់នេះរយៈពេល3យប់3ថ្ងៃរយៈពេល3យប់3ថ្ងៃគឺជាអនុវត្តមួយដែលខ្ញុំបានទទួលនៅឥទ្ធិពលពីការរៀនសូត្ររបស់ប្រព័ន្ធអប់រំតាក់ទងជាមួយនឹងវិស័យព្រះពុទ្ធសាសនាហើយនឹងវិស័យតាវីសមដែលមានកោតមតបុដាហើយនឹងឡាវស៊ឺអ្វីដែលខ្ញុំបានធ្វើនៅទីនេះគឺហួសពីការរំពឹងទុករបស់ខ្ញុំដោយសារតែបន្ទាប់ពីខ្ញុំបានធ្វើដំណើររយៈពេល3ថ្ងៃនៅទីកន្លែងនេះខ្ញុំបានយល់នៅអ្វីមួយដែលជាភាសាមាសពេជ្ររបស់លោកឡាវស៊ឺដែលគាត់បានសរសេរនៅក្នុងតៅទិឈិងដែលគាត់បាននិយាយថា Masters travel 1000 miles without leaving home that master ភាពជា master យើងអាចដើរយើងអាចធ្វើដំណើររាប់ពាន់យូជរាប់ពាន់ miles រាប់ពាន់គីឡូម៉ែត្រដល់មិនចាំបាច់ដើរចេញពីផ្ទះហើយជាក់ស្ដែងនៅក្នុងកំឡុងពេល3ថ្ងៃនៃការតាំងសមាធិនៅក្នុងបន្ទប់នេះនៃការធ្វើនៅ emotional spiritual healing processes ខ្ញុំបានរកឃើញនៅរឿងរ៉ាវជាច្រើននៅរបបកំហើញជាច្រើននៅអភិនិហាជាច្រើនដែលមាននៅផ្នែកខាងក្នុងនៃរាងកាយរបស់យើងដែលមាននៅផ្នែកខាងក្នុងនៃសន្តានដែលមាននៅផ្នែកខាងក្នុងនៃដួងព្រលឹងរបស់យើងពោលគឺដួងព្រលឹងរបស់ខ្ញុំបាទដែលវាគឺជារបបកំហើញមួយដែលធ្វើឲ្យខ្ញុំមានភាពច្បាស់លាស់កាន់តែខ្លាំងជាមួយនឹងដំណើរជីវិតជាមួយនឹងការរស់នៅរបស់យើងយើងសួរខ្លួនឯងថាតើខ្ញុំជានរណាគេតើខ្ញុំរស់នៅដើម្បីអីបន្ទាប់ពីខ្ញុំស្លាប់ទៅតើខ្ញុំទៅណាមុនពេលខ្ញុំកើតើខ្ញុំជានរណាគេមុនពេលឪពុកម្ដាយខ្ញុំកើតើខ្ញុំជានរណាគេវាគឺជាសំណួរមួយចំនួនដែលនៅពេលដែលយើងធ្វើដំណើរនៅក្នុងវិថីមួយដើរទៅកាន់នៅផ្នែកដ៏ជ្រៅនៃជីវិតរបស់យើងយើងចាប់ផ្ដើមស្វែងយល់នៅរឿងរ៉ាវមួយចំនួនដែលយើងពិបាកនៅក្នុងការបកស្រាយដែលនៅក្នុងតៅទៅជីងឡាវស៊ឺគាត់បាននិយាយថាតៅឬក៏ដាម៉ាមិនដឹងថាធរឬក៏ការពិតបើសិនជាយើងអាចនិយាយបានវាលែងជាការពិតទៀតហើយបាទជាទូទៅតៅឬក៏ដាម៉ាឬក៏ធរឬក៏ការពិតយើង experience យើងមានបទពិសោធន៍យើងដឹងបាទយើងដឹងឧទាហរណ៍ដូចជារសជាតិទឹកខ្មុំរសជាតិទឹកខ្មុំ3ប្រភេទទឹកខ្មុំសមុទ្រទឹកខ្មុំព្រៃហើយនិងទឹកខ្មុំចិញ្ចឹមបើសិនជាខ្ញុំភ្លក់ទឹកខ្មុំទាំង3ប្រភេទនេះរួចហើយខ្ញុំធ្វើការពយល់ណែនាំទៅបងប្អូនយើងដោយមិនបានផ្ដល់ឱកាសឲ្យបងប្អូនយើងធ្វើការភ្លក់បាទមានន័យថាវាមិនមែនជាការពិតទេភាសាធ្វើឲ្យមនុស្សចាក់ឆ្ងាយចេញពីការពិតភាសាធ្វើឲ្យមនុស្សមានការភ័ន្តច្រឡំដោយសារមនុស្សនឹងបកស្រាយមនុស្សនឹងធ្វើការវិភាគទៅតាមកម្រិតនៃចំណេះដឹងដែលគាត់ទទួលបានពីអតីតកាលរបស់គាត់ទៅតាមកម្រិតនៃអ្វីមួយដែលគាត់ធ្លាប់ចេះធ្លាប់ដឹងមូលហេតុនោះឯងដែលសូម្បីតែព្រះពុទ្ធបដិមាបើសិនជាបងប្អូនយើងតាមដានអង្កេតពិនិត្យបាទពីមួយអង្គទៅមួយអង្គប្រភេទអត់ដូចគ្នាបាទព្រះកាយអត់ដូចគ្នាប្រហោះអត់ដូចគ្នាអ្វីៗទាំងអស់គឺអត់ដូចគ្នាសំណួរសួរថាហេតុអីសូម្បីតែរូបចម្លាក់សូម្បីតែគំនូរក៏មនុស្សធ្វើមិនដូចគ្នាផងតោះទម្រាំតែអ្វីមួយដែលយើងមើលមិនឃើញគឺតាក់ទងជាមួយនឹងដំណើរផ្លូវនៃដួងព្រលឹងដំណើរផ្លូវនៃការគិតហើយនឹងភាសាដែលផ្លាស់ប្រែពីជាតិសាសន៍មួយទៅជាតិសាសន៍មួយដែលនៅពេលដែលខ្ញុំធ្វើការសិក្សាស្វែងយល់នៅក្នុងការប្រៀបធៀបបាទភាសាបាលីភាសាសំស្ក្រឹតអង់គ្លេសតែខ្ញុំអត់ចេះបាលីខ្ញុំអត់ចេះសំស្ក្រឹតទេតែខ្ញុំបកស្រាយខ្ញុំព្យាយាមស្វែងយល់អំពីអ្វីមួយដែលជាសំណេររបស់គេយើងមើលឃើញថាភាសាមួយចំនួនដែលយើងប្រើប្រាស់នៅក្នុងភាសាខ្មែររបស់យើងគឺ
វាចាក់ឆ្ងាយចេញពីការពិតដែលជាប្រភពដើមនេះគឺអ្វីមួយដែលខ្ញុំទទួលបានអញ្ចឹងដំណើរផ្លូវដែលខ្ញុំបានដល់រយៈពេល3យប់3ថ្ងៃខ្ញុំបានទទួលបាននៅភាពច្បាស់លាស់ជាច្រើននៅក្នុងជីវិតរបស់ខ្ញុំហើយខ្ញុំមុននេះបន្តិចបាទរយៈពេល2 3ថ្ងៃនេះខ្ញុំបានឌីហ្សាញខ្ញុំបានធ្វើ live ឲ្យបងប្អូនយើងនៅពេលថ្ងៃឲ្យច្រើនទេដោយសារតែខ្ញុំបានរកឃើញនៅ multi million dollar projects សម្រាប់ coaching program របស់ខ្ញុំដែលខ្ញុំឃើញគ្រូរបស់ខ្ញុំគាត់ធ្វើពីមួយពេលទៅមួយពេលតែខ្ញុំសួរថាតើគាត់ធ្វើយ៉ាងម៉េចហេតុអីបានគាត់ធ្វើកើតបាទគាត់ចំណាយពេលវេលាក្នុងមួយខែបាទ3ម៉ោង4ម៉ោងនៅក្នុងការ call ឆ្លើយសំណួរទៅកាន់អតិថិជនរបស់គាត់រួមមានទាំងខ្ញុំក្នុងមួយខែគាត់រកបាន $600,000បាទក្នុងរយៈពេល2សប្តាហ៍គាត់ធ្វើការងារ2ម៉ោងជាមួយនឹងពួកខ្ញុំអញ្ចឹងក្នុងមួយខែមានន័យថាគាត់ធ្វើទូទៅប្រហែលជា3ម៉ោងទៅ4ម៉ោងហើយគាត់បានចំណូលរហូតដល់ 560,000 ដុល្លារដោយឡែកខ្ញុំបានប្រើប្រាស់ខួរក្បាលដើម្បីធ្វើការគិតវិភាគពិចារណាខ្ញុំបានចូលរួមទទួលបានការបង្ហាត់បង្ហាញដោយឡែកអ្វីដែលជួយឲ្យខ្ញុំស្វែងយល់ការពិតនៃដំណើរផ្លូវដើម្បីខ្ញុំ design រចនានៅគម្រោងផែនការនៅក្នុងការដើរទៅកាន់គម្រោង multi million dollar project របស់ខ្ញុំសម្រាប់ coachingទទួលបានចាញ់ពី3 days of challenge 3 days of silence បាទហើយពីមួយពេលទៅមួយពេលព្រឹកមិញខ្ញុំធ្វើ process 2 process បាទ healing emotional and spiritual បាទរៀងរាល់ថ្ងៃខ្ញុំធ្វើពី2ទៅ3ហើយបន្តិចទៀតនេះខ្ញុំធ្វើនេះគឺជារបស់ការពារដែលខ្ញុំនឹងធ្វើនៅ spiritual journey របស់ខ្ញុំបន្តិចទៀតនេះរយៈពេល1ម៉ោងដែលខ្ញុំនឹងដើរទៅកាន់ chakra healing បាទការ healនៅចក្រាដែលនៅក្នុងដំណើរជីវិតរបស់យើងនៅក្នុងខ្លួនរបស់យើងមានការបង្គំនៅធម្មពលដែលធម្មពលនេះអាចផ្សារភ្ជាប់ទំនាក់ទំនងរវាងមនុស្សម្នាក់ទៅមនុស្សម្នាក់បាទដែលរស់នៅរាប់ពាន់គីឡូម៉ែត្រហើយអាចតភ្ជាប់ពីអ្នកដែលនៅរស់ទៅអ្នកដែលគាត់បានលាចាកលោកទៅអញ្ចឹងមូលហេតុដែលខ្ញុំកាន់របស់នេះដោយសារនេះគឺជារបស់ការពាររបស់ខ្ញុំនៅពេលដែលខ្ញុំធ្វើ healing process បែបស៊ីជម្រៅនៅក្នុងដំណាក់កាលមួយដែល I take risk my life មានន័យថាខ្ញុំ take risk បាទខ្ញុំបថយបឋានជាមួយនឹងជីវិតរបស់ខ្ញុំដោយសារតែនៅពេលដល់ដំណាក់កាលណាមួយនោះគឺយើងបាត់បង់នៅសតិដើរទៅក្នុងពិភពមួយដែលយើងអត់ដឹងថាអ្វីៗទេអញ្ចឹងរបស់នេះគឺជារបស់មួយដែលការពារនៅធម្មពលអត់ល្អការពារនៅដួងព្រលឹងដែលអត់ល្អនៅជុំវិញខ្លួនយើងនៅក្នុងបន្ទប់នៅក្នុងតំបន់របស់យើងនៅពេលដែលយើងធ្វើ process បាទហើយខ្ញុំមានរបស់ឲ្យផ្សេងផ្សេងទៀតអញ្ចឹងនៅទីនេះអ្វីដែលខ្ញុំនឹងបន្តធ្វើបន្តទៅទៀតបន្តិចទៀតនេះបន្តពីខ្ញុំធ្វើវីដេអូ live ជម្រាបជូនបងប្អូនគឺខ្ញុំនឹងធ្វើដំណើររាប់ពាន់គីឡូម៉ែត្រដោយមិនចាំបាច់ដើរចេញពីបន្ទប់នេះតាមរយៈវិធីសាស្ត្រដែលខ្ញុំបានសិក្សារៀនសូត្រជាច្រើនបាទហើយពីមួយពេលទៅមួយពេលខ្ញុំចាប់ផ្ដើមស្វែងយល់នៅអ្វីមួយដែលគេបាននិយាយថា Master never die Master travel 1,000 miles without leaving home រហើយ miracles is inside not outside នៅពេលដែលយើងដើរមកកាន់ខ្លួនរបស់យើងយើងនឹងស្វែងរកនៅ miracle នៅអភូតហេតុនៅរឿងអច្ឆរិយៈជាច្រើនដែលមាននៅក្នុងជីវិតរបស់យើងហើយយើងអាចដើរទៅកាន់អតីតកាលរបស់យើងបាទតាំងពេលបច្ចុប្បន្នជាតិហើយទៅដល់កម្រិតមួយទៀតដែលខ្ញុំមិននិយាយទេពីលោកបងប្អូនយើងគិតថាអេវិញវ៉ាន់ហើយមើលទៅបាទអញ្ចឹងមានរឿងជាច្រើនមានអភូតហេតុជាច្រើនដែលយើងនឹងស្វែងយល់ដែលយើងនឹងដឹងអំពីដំណើរជីវិតរបស់យើងដែលនោះឆ្លុះបញ្ចាំងអំពីភាសាមួយដែលគេនិយាយថាសុតន្តៈបាទសុតន្តៈគឺជារឿងពិតរបស់ជីវិតបុគ្គលម្នាក់ដែលនៅពេលដែលអ្នកផ្សេងគាត់យករឿងរបស់បុគ្គលម្នាក់ទៅនិយាយតគ្នាវាលែងជាសុតន្តៈទៀតហើយបាទអញ្ចឹងនៅពេលដែលយើងខ្លួនយើងស្វែងយល់អំពីរឿងរ៉ាវជីវិតរបស់យើងបាទនៅពេលនោះវាគឺជាសុតន្តៈបាទផុតពីនឹងទៅលែងជាសុតន្តៈទៀតហើយអញ្ចឹងអ្វីដែលខ្ញុំនឹងធ្វើបន្តទៅទៀតនេះគឺតកតងជាមួយនឹង spiritual journey ដែលមានថេរវេលា1ម៉ោងដែលខ្ញុំនឹងនិយាយ goodbye ទៅកាន់អ្វីៗដែលមាននៅជុំវិញខ្ញុំ
ដោយសារតែនៅពេលដែលខ្ញុំត្រឡប់មកវិញក្រោយពី1ម៉ោងមានន័យថា I give a birth to myself បាទខ្ញុំផ្ដល់កំណើតឲ្យខ្លួនឯងឡើងវិញនៅក្នុងដំណើរផ្លូវមួយដ៏ជ្រាលជ្រៅមនុស្សយើងត្រូវតែស្ម័គ្រចិត្តបាទស្លាប់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតយើងសម្លាប់នៅគំនិតមួយចំនួនដែលមិនគ្រប់គ្រងដល់មកដល់ភាពរីកចម្រើនរបស់យើងគំនិតឬក៏រាងកាយមួយចំនួនបាទមនុស្សមួយចំនួនដែលនៅក្នុងខ្លួនយើងដែលមិនគ្រប់គ្រងមកដល់សេចក្តីសុខសេចក្តីចម្រើនសុភមង្គលផ្លូវចិត្តរបស់យើងយើងសម្លាប់ដល់កម្រិតមួយដែលយើងមានអារម្មណ៍ថា nobody inside បាទគ្មាននរណាម្នាក់នៅក្នុងខ្លួនយើងទៅដល់ដំណាក់កាលមួយដែលពេលខ្លះខ្ញុំ experience ខ្ញុំមានបទពិសោធន៍បាទសម្លឹងមើលឃើញនៅក្នុងដំណាក់កាលមួយដែលតើខ្លួនខ្ញុំនៅណាតើខ្លួនខ្ញុំនៅណាពេលខ្លះតើក្បាលខ្ញុំនៅណាបាទដំណាក់កាលមួយដែលយើងទៅដល់ដំណាក់កាលនោះមានន័យថាយើងចាប់ដើមយល់ពីអ្វីមួយដែលគេនិយាយថា nobody បាទមានថាគ្មានរូបរាងកាយតែដែលឡែកមិនមែនមានន័យថាយើងបើកភ្នែកអត់ឃើញនោះទេមានកម្រិតមួយទៀតបាទខ្ញុំអត់ទាន់ទៅដល់ទេមានកម្រិតមួយទៀតដែល master ធំធំគាត់ទៅដល់គឺនៅពេលដែលគាត់ត្រឡប់មកវិញបាទនៅពេលនោះគឺមានកម្រិតមួយដែលជ្រាលជ្រៅមែនទែនដោយសារគាត់អាច reach បាទគាត់អាចដើរទៅដល់រាងកាយទី5ទី6របស់គាត់បាទចឹងអរគុណច្រើនយើងជួបគ្នានៅពេលក្រោយនេះគឺជាអាវុធការពារខ្លួនខ្ញុំនៅពេលដែលខ្ញុំធ្វើដំណើរបែបដួងព្រលឹងរយៈពេល1ម៉ោងដោយសារខ្ញុំនឹងដុតរបស់នេះនៅក្នុងបន្ទប់ខ្ញុំដើម្បីការពារនៅរឿងរ៉ាវមួយចំនួនដែលអាចកើតមានឡើងនៅពេលដែលខ្ញុំដើររហូតទៅដល់ដំណាក់កាលបាត់បង់ស្មារតីបាទហើយបើសិនជាបងប្អូនចង់ស្វែងយល់អំពីដំណើរនៃ healing process មួយចំនួនតាក់ទងជាមួយនឹងការកសាងប្រសសម្បត្តិសេចក្តីសុខសុភមង្គលបង្កើននឹងក្តីស្រឡាញ់ពិសេសបាទសន្តិភាពផ្លូវចិត្តបាទខ្ញុំមានកម្មវិធីមួយចំនួនដែលផ្ដល់ជូនពិសេសនៅក្នុង Mastery 2.0 ខ្ញុំតែងតែផ្ដល់ជូននៅឱកាសដើម្បីបងប្អូនយើងគាត់ធ្វើដំណើរផ្លូវហើយគាត់តែងតែស្វែងយល់នៅអ្វីមួយដែលជាពុទ្ធភាសិតនៅអ្វីមួយដែលជាសុភាសិតរបស់បុរាណដែលនិយាយតតគ្នាដែលកន្លងមកយើងនិយាយតាមគាត់ប្រៀបបានដូចយើងជាសត្វសេកយើងអត់ដឹងថាមាននៃយ៉ាងម៉េចដោយឡែកនៅពេលដែលយើងធ្វើដំណើរបែប spiritual emotional process យើងស្វែងយល់ថាអាហាចឹងតើបាទអាហាចឹងសោះអាហាអូខ្ញុំដឹងការពិតហើយអាហាពិសេសមែនទែនអាហានេះគឺជាអភូតហេតុ This is miracle បាទចង់អរគុណច្រើនយើងជួបគ្នានៅពេលក្រោយបាទ Bye bye